Khi mát xong thua ca là nhạc trong bếp xuống từ căn phục mai bóng ổn ở lâu lục xây nhạc đình gần nhà chỉ tìm mệt rấy. Nơi thường ngày nít khi mát xong bóng nông ở rộng phục mai bóng ổn mặc tạp đàn snap ông bì chọc dư ta rì xây hào ra xa phần trăm thường ngày. Đại khi mát tăng tài thua ca đọc sẵn năng an chốn nơi cả bốn hào ra tù tìa chân xa đã là bầy chú mốt đòi lục rù đông đài linh. Được chứ nét xong phục mai bóng ổn thua ca cảm ơn lấy xâm náng năng xa thuộc trong nôn bầy đón. រួចសូមធ្វើការសែចេញភ្លាមដើម្បីទទួលលៀបធំចូលផ្ទះនិងសំណាងតាមជាប់ខ្លួនរហូតដូច្នេះកុំឲ្យខាតពេលយូរសូមតាមដានស្ដាប់ជាមួយខ្ញុំបាទសាមសិបធីវីដូចតទៅការមើលទិសបេះដូងរស់ក្នុងការធ្វើដំណើរឬការប្រកបមុខរបររកស៊ីផ្សេងៗអស់លោកអ្នកត្រូវប្រកាន់យកតាមទិសបេះដូងរស់នេះគឺថ្ងៃសុខនេះនៅបានសុខនិងជោគជ័យនៅខាងទិសពីរយប់បើមើលទិសបេះដូងស្លាប់នៅថ្ងៃសុខនេះផងកុំចោលយាត្រាទៅទិសអាគ្នេយ៍ធ្វើឲ្យមិនគួរប
ទេសៈចំពោះការមើលតាមក្បួនកក្របាតយិងក្រឡាក្នុងការចេញដំណើរពីផ្ទះប្រកបទៅដោយជោគជ័យនិងសេរីសុខស្ដីមួយថ្ងៃពេញនៅក្នុងថ្ងៃសុខនេះពុកម៉ែបងប្អូនត្រូវដឹងម៉ោងសុខម៉ោងគ្រោះម៉ោងលៀបដូចខាងក្រោមបាទចេញដំណើរពីផ្ទះចាប់ពីមាន់រងាវទៅដល់ម៉ោង6កន្លះព្រឹកគឺជាម៉ោងយប់ព្រឹកជាម៉ោង04មានន័យថានៅចន្លោះម៉ោងនេះគឺល្អណាស់ធ្វើអ្វីនឹងទទួលបានជោគជ័យគ្មានគ្រោះកាចអ្វីអាចចូលបានឡើយគឺមានតែទទួលបាននៅលៀបបរិបូរបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង6កន្លះដល់ម៉ោង11ព្រឹកគឺជាម៉ោងកក្របាតជាម៉ោងអន្តរាយមានន័យថាធ្វើចំនួនរកស៊ីជួញដូរផ្សេងផ្សេងមិនគួរចេញនៅម៉ោងនេះឡើយអាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិអន្តរាយជាមិនខានឬក៏មិនត្រូវបោះទុនរកស៊ីអ្វីឡើយបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង11ព្រឹកដល់ម៉ោង2រសៀលគឺជាម៉ោងទទេគ្មានអ្វីសោះមានន័យថាមិនបានទទួលលៀបអ្វីហើយក៏មិនជួបគ្រោះថ្នាក់អ្វីដែរនៅក្នុងចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង2រសៀលដល់ម៉ោង5ល្ងាចគឺជាម៉ោង02មានន័យថាជាម៉ោងសុខសាន្តធ្វើដំណើរទៅណាមកណាគឺបានសុខល្អណាស់នៅក្នុងចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីល្ងាចម៉ោង5ទៅដល់ម៉ោងចូលគេងវិញគឺជាម៉ោង01មានន័យថាការធ្វើដំណើរឬការធ្វើចំនួនផ្សេងផ្សេងមិនល្អឡើយគឺជាគ្រោះកាចជាពិសេសមិនគួរធ្វើដំណើរឆ្ងាយឡើយហើយបាទធ្វើដំណើរគួរប្រុងប្រយ័ត្នចរាចរណ៍ខ្ពស់បំផុតនៅក្នុងចន្លោះម៉ោងនេះបាទនៅថ្ងៃសុក្រនេះសូមធ្វើការបួងសួងឲ្យក្លាយជាថ្ងៃលានគ្រោះចង្រៃសត្រូវប្រែក្លាយជាមិត្តនិងត្រូវជាថ្ងៃនាំលាភនិងទ្រព្យសម្បត្តិឡើងខ្ពស់សម្រាប់ឆ្នាំទាំង12នេះបាទជាបន្តសូមពុកម៉ែបងប្អូនតាមដានស្ដាប់នៅរសីឆ្នាំទាំង12ជាមួយ30 TV Channel នេះខ្ញុំដូចតទៅឆ្នាំជូតកណ្ដុលនាំលៀបអុកញ៉ាចិញ្ចឹមមានសំណាងឈ្នះអស់មាសត្រូវហើយបាប្រាថ្នាអ្វីនោះគឺតែងបានសម្រេចនិងអនាគតបានក្លាយជាសិទ្ធិកាបដីឬក៏អបិជនជាន់ខ្ពស់ម៉ោងនៃលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នៃលៀបសំណាងគឺពណ៌ផ្ទៃមេឃនិងពណ៌ស្វាយលេខនៃលៀបសំណាងគឺលេខ45និងលេខ66សូមខមមិនលេខ168យកលៀបសម្បត្តិអបិជននៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះអស់លោកអ្នកដែលកើតឆ្នាំជូតនៅថ្ងៃនេះដោយសារដងរសីឡើងខ្ពស់ដូចនេះបើទោះបីចង់ធ្វើអ្វីគឺជាឱកាសល្អផងដែរព្រោះថាតែងហូចផ្លែផ្កាដូចជាទីគប់ចិត្តត្រឡប់មកវិញផងសម្រាប់លោកអ្នកជាអ្នកបកកមុខរបររុកស៊ីជួញដូរវិញគឺការរកផលចំណូលមានហូចូលគ្រាន់ជាទីកក់ក្ដៅហើយបើចង់ជួញផ្លូវឆ្ងាយទៀតសោតក៏ជាការប្រសើរដែរដោយលោកអ្នកអាចកាប់ផលចំណូលត្រឡប់មកផ្ទះវិញយ៉ាងត្រជាក់ចិត្តចំណែកឯបញ្ហាស្នេហាប្រុសស្រីមានភាពចម្រើនលូតលាស់ទៅមុខហើយបើជាស្នេហាថ្មីថ្មោងផងគឺតែងបានទទួលក្តីសង្ឃឹមពីគ្នាយ៉ាងកក់ក្តៅទៀតផងឆ្នាំឆ្លូវគោនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យស្រុកស្ដំម៉ោងនៃលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង6ល្ងាច
ពណ៌នៃលាភសំណាងគឺពណ៌សនិងក្រហមលេខនៃលាភសំណាងគឺលេខ11និងលេខ66សូមខមមិនលេខ6រចិត្តសិប8យកលាភសម្បត្តិអុកញ៉ាលុយវ៉លៀននៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហូរហៀចំពោះអស់លោកអ្នកដែលកើតឆ្នាំឆ្លូវការងារលោកអ្នកនៅក្នុងថ្ងៃនេះមានការរីកចម្រើនល្អប្រសើរណាស់គឺធ្វើអ្វីក៏ដោយតែងផ្លូវថ្លានិងជួបតែក្តីសំណោះច្រើន ចំពោះបញ្ហាលុយកាក់វិញលោកអ្នកក៏មានឱកាសបង្កើនប្រាក់ចំណូលច្រើនផងដែរសម្រាប់បើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញលោកអ្នកអាចទាក់ទាញអតិថិជនចាស់ថ្មីឲ្យចូលបានមកគូជាទីពេញចិត្តនិងពិសេសបើចង់ផ្លាស់ប្តូរមុខរបរថ្មីផងតែងសមរូបប្រកបជានិច្ចចំពោះការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងត្រឡប់មកវិញរីឯមនោសញ្ចេតនាទាំងពីរនាក់ត្រូវជជែកគ្នាឲ្យបានច្រើនដើម្បីស្វែងយល់បំណងប្រាថ្នារបស់
ពណ៌នៃលាបសំណាងគឺពណ៌ទឹកក្រូចនិងឈាមជ្រូកលេខនៃលាបសំណាងគឺលេខ 6 ជួយដោទីជិតឆ្ងាយគឺតែងតែទទួលជោគជ័យត្រឡប់មកវិញជានិច្ចនិងបច្ចង់ចរចារឿងតំណែងអ្វីមួយផងគឺតែងអាចសម្រេចចប់ចុងចប់ដើមដោយគោបំណងចំណែកឯការធ្វើដំណើរទីជិតឆ្ងាយគឺជួបភាពសុខដុមដោយសមួយដងទេចំពោះមនុស្សចេតនាស្នេហាប្រុសស្រីវិញមានភាពសុខដុមនិងផ្អែមល្ហែមល្អប្រៀបដូចជាទឹកនិងត្រីនិរដូវខែវស្សា ឆ្នាំថោះទុនសាយមាសមន្ត្រីចិញ្ចឹមនាំលៀបនាំចៃនាំសុភមង្គលហើយបានប្រាថ្នាអ្វីនោះគឺតែងបានសម្រេចជានិច្ចម៉ោងនៃលៀបសំណាងគឺម៉ោង 5 ព្រឹកដល់ម៉ោង 6 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងខ្មៅលេខនៃលៀបសំណាងគឺលេខ 1 និងលេខ 69សូមខមមិនលេខ 167យកលៀបសម្បត្តិអភិជននៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូរហៀចំពោះអលោកអ្នកដែលកើតឆ្នាំថោះ ការងាររបស់លោកអ្នកនៅក្នុងថ្ងៃនេះមានការប្រែប្រួលប្តូរផ្លាស់ឆាប់រហ័សដែលធ្វើឲ្យលោកអ្នកបាត់បង់សឹងបន្ទាន់ផងប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏ទាមទារឲ្យលោកអ្នកត្រូវនឹងណោហើយព្យាយាមរកវិធីដោះស្រាយទើបមិនបន្សល់នៅទុកលំបាកដល់លោកអ្នកនៅថ្ងៃក្រោយចំណែកបញ្ហាលុយកាក់ការចាយវាត្រូវមានផែនការគុំខ្ជះខ្ជាយប្រយ័ត្នអស់រលីងពីខ្លួននៅក្នុងថ្ងៃនេះលោកអ្នកអាចជួបនឹងគ្រោះភ័យជាយថាហេតុដោយស
អាចមានសត្រូវពងយាយីធ្វើឲ្យរំខានទៀតផងសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញថ្ងៃនេះមិនគួរប្រញាប់ប្រញាល់ដាក់ទុនពេកនោះទេចំណែកមនោសញ្ចេតនាពុំទាន់មានវាសនាបានជួបមនុស្សក្នុងសបិនឡើយតែការប្រស័យតាក់ទងជាមួយមិត្តភ័ក្តិថ្មីថ្មីក៏ផ្ដល់ឱកាសច្រើនដល់អ្នកនៅលីវផងឆ្នាំរងពោះអ្នកក្រៀចមានបារមីដែលចេះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទុច្ចរិតធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសមត្ថមហាសាលម៉ោងនៃលាភសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នៃលាភសំណាងគឺពណ៌ខ្មៅនិងស្វាយលេខនៃលាភសំណាងគឺលេខ19និងលេខ29សូមខមមិនលេខ998យកលាភសម្បត្តិអុកញ៉ានៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហូរហៀចំពោះអលោកអ្នកនៃកាត់ឆ្នាំរោងនៅថ្ងៃនេះដោយសារដងវិស័យឡើងខ្ពស់ដូចនេះបើទោះបីចង់ធ្វើអ្វីគឺជាឱកាសល្អផងដែរព្រោះថាតែងហូចផ្លែផ្កាដូចជាទីគប់ចិត្តត្រឡប់មកវិញផងសម្រាប់លោកអ្នកជាអ្នកបកកមុខរបររកស៊ីជួញដូរវិញគឺការរកផលចំណូលមានហូរចូលគ្រាន់ជាទីកក់ក្ដៅហើយបើចង់ជួញផ្លូវឆ្ងាយទៀតសោតក៏ជាការប្រសើរដែរដោយលោកអ្នកអាចកាប់ផលចំណូលត្រឡប់មកផ្ទះវិញយ៉ាងត្រជាក់ចិត្តចំណែកឯបញ្ហាស្នេហាប្រុសស្រីមានភាពចម្រើនលូតលាស់ទៅមុខហើយបើជាស្នេហាថ្មីថ្មោងផងគឺតែងបានទទួលក្តីសង្ឃឹមពីគ្នាយ៉ាងកក់ក្ដៅទៀតផងឆ្នាំម្សាញ់ពោះនំលៀបនំជ័យនំសុភមង្គលហើយបើប្រាថ្នាអ្វីគឺតែបានសម្រេចនិងអនាគតខ្លាចជាអ្នកមានទ្រព្យស្រុកស្ដំម៉ោងនៃលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង10យប់ពណ៌នៃលៀបសំណាងគឺពណ៌ប្រផេះនិងបៃតង
Lệch nhìn lếp sẵn nán cứ lệch mà phây nâng lệch học sắp ra mùi. Xôm cảm ơn lệch 525 nhục lếp sắm mặt tê vả trốt mẹ bạc cao còn. Nâng cung thân ngay nâng bật tiên sắm mặt mà hà sẽ thấy. Mình lếp miên cháy, mình lôi cho hô hí châm phù ở lúc nét đầy cắt chân mà sành. Nâng thân ngay nâng dự ôn bàn ngập phù địch nít chì ở ca lọ chân sắm rạp lúc nét trong bằng rít ca nghịt ở vầy muối. Vì bút thanh hồi phạm ca lọ cho một chân chân ạc rộp. ចំពោះលោកអ្នកប្រកបការងារឬជការឬក្រុមហ៊ុនឯកជនក្តីបើទោះបីកិច្ចការងារមិនមានយកកដោយតែក៏មានសំណាងមកវិញដែរគឺធ្វើច្រើនតែហុចផលច្រើនជានិច្ចក្នុងពេលនេះដែរលៀបសំណាងមានច្រើនគួរសមដូចនេះជាឱកាសល្អក្នុងការពង្រីកមុខចំនួនព្រោះផ្លែផ្កាតែងហុចមកវិញឃើញថាឆ្លើយតបគួរជាទីពេញចិត្តតែយ៉ាងណាលោកអ្នកអោយប្រយ័ត្នព្រោះចាញ់បោកគេព្រោះក៏មានខ្ពស់ផង ចំណែកមនោសញ្ចេតនាស្នេហាកំឡោះក្រមុំលោកអ្នកមិនកប់បីលងលក់តែក្នុងរឿងសេចក្តីស្នេហាខុសរបៀប ដែលនាំឲ្យខូចអនាគតដោយប្រការណាមួយឆ្នាំមីសេះទេវតាចិញ្ចឹមមានលៀបមានជ័យមានមនុស្សមនីជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលៀបសំណាងគឺម៉ោង 4 ព្រឹកដល់ម៉ោង 9 យប់ពណ៌នៃលៀបសំណាងគឺពណ៌ខ្មៅនិងសលេខនៃលៀបសំណាងគឺលេខ 69និងលេខ 69សូមខមមិនលេខ 168 យកលៀបសម្បត្តិសំពៅលួង នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូហៀចំពោះលោកអ្នកដែលកាត់ឆ្នាំមកមីនៅថ្ងៃនេះលោកអ្នកអាចទទួលដំណឹងល្អឬមានជោគលាភអ្វីមួយចូលមកឲ្យសប្បាយចិត្តផងសម្រាប់លោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញនោះការជួញដូរទីជិតឆ្ងាយគឺតែងតែទទួលជោគជ័យត្រឡប់មកវិញជានិច្ចនិងបច្ចង់ចរចារឿងតំណែងអ្វីមួយផងគឺតែងអាចសម្រេចចប់ចុងចប់ដើមដោយគោលបំណង ចំណែកឯការធ្វើដំណើរទីជិតឆ្ងាយគឺជួបភាពសុខដុមដូចសមុយដងទេចំពោះមនោសញ្ចេតនាស្នេហាប្រុសស្រីវិញមានភាពសុខដុមនិងផ្អែមល្ហែមល្អប្រៀបដូចជាទឹកនិងត្រីនិរដូវខែវស្សាឆ្នាំមកមេប្រពេមីសមន្ត្រីចិញ្ចឹមធ្វើកិច្ចការអ្វីមួយអ្នកតែមានកំណត់ជ្រះថ្លាហើយបើប្រាថ្នាអ្វីមួយគឺតែបានសម្រេចជានិច្ចម៉ោងនៃលៀបសំណាងគឺម៉ោង 4 ព្រឹកដល់ម៉ោង 6 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌បៃតងនិងក្រហម លេខនៃលៀបសំណាងគឺលេខ 75 និងលេខ 97សូមខមមិនលេខ 899យកលៀបសម្បត្តិការប្តីជាន់ខ្ពស់នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូហៀចំពោះលោកអ្នកដែលកើតឆ្នាំមកម៉ែការងារលោកអ្នកនៅក្នុងថ្ងៃនេះមានការរីកចម្រើនល្អប្រសើរណាស់គឺធ្វើអ្វីក៏ដោយតែផ្លូវថ្លានិងជួបតែក្តីសោមនស្សច្រើន ចំពោះបញ្ហាលុយកាក់វិញលោកអ្នកក៏មានឱកាសបង្កើនប្រាក់ចំណូលច្រើនផងដែរសម្រាប់បើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញលោកអ្នកអាចទាក់ទាញអតិថិជនចាស់ថ្មីឲ្យចូលបានមកគូជាទីពេញចិត្តនិងពិសេសបើចង់ផ្លាស់ប្តូរមុខរបរថ្មីផងតែងសមរបស់ប្រកបជានិច្ចចំពោះការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងត្រឡប់មកវិញរីឯមនោសញ្ចេតនាទាំងពីរនាក់ត្រូវជជែកគ្នាឲ្យបានច្រើនដើម្បីស្វែងយល់បំណងប្រាថ្នារប
មានកំណត់ផ្លូវថ្លាហើយអនាគតខ្លាជាអ្នកមានទ្រព្យស្រុកស្រំម៉ោងនៅលេខ ក្នុងថ្ងៃនេះជួនចិត្តល្អជាងជួនឆ្ងាយព្រោះការចេញដើរផ្លូវឆ្ងាយបានមិនបានជួបនឹងគ្រោះអាក្រក់អាក្រក់ទេក៏នឹងបានត្រឹមតែបាត់ដៃទទេមកវិញផងចំណែកបញ្ហាលុយកាក់វិញមិនត្រូវចំណាយហួសពីលទ្ធភាពទេព្រោះនឹងធ្វើឲ្យអ្នកត្រូវប្រឈមមុខជាមួយវិបត្តិហិរញ្ញវត្ថុក្រៅពីនេះលោកអ្នកមិនត្រូវយកខ្លួនទៅធានារឿងរបស់អ្នកដទៃឡើយប្រយ័ត្នធ្វើកូនបានទោសនិងអាចជាប់ពាក់ព័ន្ធក្នុងបទល្មើសផ្សេងៗទៀត
ឆ្នាំរកាមូនមានបារមីដែលចេះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទូចធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាលម៉ោងនៃលេបសំណាងគឺម៉ោង 5 ព្រឹកដល់ម៉ោង 6 ល្ងាចពណ៌នៃលេបសំណាងគឺពណ៌សនឹងផ្កាឈូកលេខនៃលេបសំណាងគឺលេខ 21និងលេខ 82 សូមខមមិនលេខ 7រយចិត្ត9យកលេបសម្បត្តិអ្នកមានជាន់ខ្ពស់ នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូរហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំរកា
នៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមិនមានអ្វីជាឧបសគ្គធំដុំចូលមកយាយីទេប៉ុន្តែក្រៅពីនេះបើលោកអ្នកមានប្រកបកិច្ចការងារអ្វីមួយគឺមិនត្រូវមើលស្រាលក្រុមមនុស្សឡើយត្រូវតែប្រុងប្រយ័ត្នជានិច្ចពីព្រោះតែមានក្រុមមនុស្សច្រើនណាស់ឈ្នានីសភាពមានបានរបស់លោកអ្នកតែប៉ុណ្ណោះ សម្រាប់លោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញការរកផលកម្រៃគឺគ្រាន់ល្មមមានសល់សម្រាប់សន្សំទុកបានខ្លះៗដែរប៉ុន្តែមនុស្សជាតិណាស្នេហាកំឡោក្រមុំមានភាពហុយស្រួយចំនួនវិវិតណាស់គួរប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចទើបជាការប្របិយបំផុតឆ្នាំចោសំណត់នំលៀបជប់តារៀងល្អៗក្នុងជីវិតមានលៀបសំណាងជប់តែមនុស្សជួយជ្រោមជ្រែងសម្រាប់រាល់ក្តីបំណងម៉ោងនៃលៀបសំណាងគឺម៉ោង 6 ប្រាក់តាមម៉ោង 6 ល្ងាចពណ៌នៃលៀបសំណាងគឺលេខដប 11 និងលេខ 61សូមខមមិនលេខ166ប្រាំបីយកលៀបសម្បត្តិមហាសិទ្ធីនៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធីមានលៀបមានជ័យមានលុយចូលហូរហៀចំពោះអស់លោកអ្នកដែលកើតឆ្នាំចនៅថ្ងៃនេះយីអូនបានងើបខ្ពស់ដូចនេះជាឱកាសល្អច្រើនសម្រាប់លោកអ្នកចង់បង្រីកការងារអ្វីមួយពីព្រោះតែងហុចផ្លែផ្កាល្អជួបមកច្រើនជាងអាក្រក់ចំពោះលោកអ្នកប្រកបការងាររាជការឬក្រុមហ៊ុ
ដែលមានសំណាងមកវិញដែរគឺធ្វើច្រើនតែហុចផលច្រើនជានិច្ចក្នុងពេលនេះដែរលៀបសំណាងមានច្រើនគួសមដូចនេះជាឱកាសល្អក្នុងការពង្រីកមុខចំនួនព្រោះផ្លែផ្កាតែហុចមកវិញឃើញថាឆ្លើយតបគួរជាទីពេញចិត្តតែយ៉ាងណាលោកអ្នកអោយប្រយ័ត្នគ្រោះចាញ់បោកគេព្រោះក៏មានខ្ពស់ផង ចំណែកមនោសញ្ចេតនាស្នេហាកំឡោះក្រមុំលោកអ្នកមិនកប់បីលងលក់តែក្នុងរឿងសក្តិស្នេហាខរបៀបដែលនាំឲ្យខូចអនាគតដោយប្រការណាមួយឆ្នាំគោលជ្រូកនាំលៀបនាំជ័យនាំសុភមង្គលបើប្រាថ្នាអ្វីគឺតែបានសម្រេចហើយអនាគតខ្លាចជាអ្នកមានយសស័ក្តិខ្ពស់មកនៅលៀបសំណាងគឺមកប្រាំព្រឹកដល់ម៉ោង8យប់ពណ៌នៅលៀបសំណាងគឺពណ៌សនិងលឿងលេខនៅលៀបសំណាងគឺលេខ48និងលេខ93 សូមកំលែងប្រំប្រោជាសិប្រំពើយកលៀបសម្បត្តិអភិជនលុយស្រុកស្ដំនិងប្រទីនសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយជោហូហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំកុលនៅថ្ងៃនេះដេសាជាអនឡាញកំពុងជួបមករហូតដូចនេះប្រផលល្អសម្រាប់លោកអ្នកចង់បំពេញការងារផ្នែកប្រកាសឬការធ្វើកិច្ចសន្យាអ្វីមួយផងការរស់នៅមានភាពសុខដុមនិងកំពុងស្រស់ស្រួលគ្នាភាសាគួសម សម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរវិញទោះបាត់ចង់ចេញធ្វើជំនួយទីជិតឆ្ងាយគឺផលកម្រៃហុចមកវិញគួរសមផងការធ្វើដំណើរទីជិតឆ្ងាយជួបសក្តិសុខសែនសានទាំងពេលទឹកនិងត្រឡប់មកវិញរីឯបញ្ហាសក្តិស្នេហាកំឡោះក្រមុំបាត់ចង់ធ្វើការជ្រើសរើសគូស្រករគឺតែងជួបគូព្រេងពិតហូចសក្តិប្រាថ្នាបាទពុកម៉ែបងប្អូននីតិហោរាសាស្ត្រនៅថ្ងៃនេះដល់ទីបញ្ចប់សូមធ្វើការអធិស្ឋានរាល់កំហុសឆ្គងដែលកើតមានឡើងក្នុងអំឡុង
ខ្ញុំបាទសូមប្រកាសអនុញ្ញាតជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអស់លោកលោកស្រីនិងលោកនេះសូមឲ្យអស់លោកអ្នកដែលកំពុងទស្សនានិងចុចSubscribe ជួបតែលាភសំណាងគ្រប់ធនយុសៈនិងពោពេញទៅដោយសុភមង្គលជារៀងរហូតសូមធ្វើការកមែនសាទុកចំនួន3ដងនិងធ្វើការ Share ចេញមួយដើម្បីទទួលលាភសំណាងទាំងអស់នេះខណៈពេលនេះដែរខ្ញុំបាទសាំសិបធីវីក៏សូមអរគុណសូមជម្រាបលា